ៅមកស៊ីមរៀបខាងខ្លួនអស់គ្នាណាតួយម៉ាក់មើលអីគេណាសុំឃើញច្បាស់មែនដល់អកូនសុំឃើញច្បាស់ស្អាតណាស់មកអូយស្អាតហើយម៉ាក់ដូចស្គាល់ដល់ចុះប្រែកយើងណាតាហ្នឹងទឹកឡើងអូព្រះអាទិត្យលិចមកជាមួយតាអឺឡៃចាំងឃើញមើលច្បាស់កន្លែង